ផ្ទុះការវិញ្ញាខ្លាំងជំវិញរឿងបុគ្គលិកត្រូវថកែបញ្ឈប់ដោយសារតែគេងម៉ោងសម្រាប់បាយថ្ងៃត្រង់ករណីក្រុមហ៊ុនមួយបញ្ឈប់បុគ្គលិកដោយសារតែមូលហេតុគេងនៅម៉ោងសម្រាប់បាយថ្ងៃត្រង់កាន់តែក្តៅកគុកនិងផ្ទុះការវិញ្ញាខ្លាំងនៅលើបណ្ដាញសង្គមនាថ្ងៃនេះការវិញ្ញាជុំវិញរឿងនេះគឺបានកើតឡើងបន្ទាប់ពីនារីម្នាក់ដែលត្រូវបានអះអាងថាខ្លួនជាបុគ្គលិកម្នាក់ដែលត្រូវបានក្រុមហ៊ុនបញ្ឈប់ដោយសារមូលហេតុដ៏គួរឲ្យភ្ញាក់ផ្អើលនេះបានចេញវីដេអូនិយាយអំពីរឿងរ៉ាវដែលបានកើតឡើងនិងបានបង្ហាញការហួសចិត្តចំពោះទង្វើរបស់ថកែក្រុមហ៊ុនផងដែរអ្វីដែលគួរចាប់អារម្មណ៍នោះគឺសំណេររបស់ម្ចាស់ករណី Facebook ឈ្មោះ Sweetie Berry ដែលគេស្គាល់ថាជាអ្នករកស៊ីម្នាក់នៅប្រទេសបារាំងបានសរសេរសារវែកញែកជុំវិញរឿងនេះហើយក៏ត្រូវបានលោកខៀវកញ្ញរិទ្ធមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាយកអត្ថបទមកផុសបន្តដែលមានខ្លឹមសារថាអត្ថបទរបស់ Sweetie Berry សារពីស្រុកបារាំងបានឃើញវីដេអូប្អូនស្រីម្នាក់ត្អូញត្អែរឿងក្រុមហ៊ុនបញ្ឈប់ការងារដោយមូលហេតុគេងនៅកន្លែងធ្វើការដោយគាត់បានបង្ហាញកាយវិការជឿជាក់ខ្លួនឯងមិនខុសនិងចង់ឲ្យមហាជនអាណិតក្នុងនាមជាអ្នកមានបទពិសោធន៍ការងារម្នាក់បងចង់ឲ្យបងប្អូនចំនួនក្រោយយល់ពីការពិតនៃពិភពការងារដែលសាលាមិនបានបង្រៀនទី1គ្មានក្រុមហ៊ុនណាបញ្ឈប់បុគ្គលិកដែលខ្លាំងទេបងត្រូវចាំថាបើបងជាបុគ្គលិកដែលមានសមត្ថភាពពិតប្រាកដរកចំណូលឲ្យក្រុមហ៊ុនបានច្រើនឬដោះស្រាយបញ្ហាឲ្យគេបានល្អគ្មានថកែណាល្ងងដេញបងចេញទេផ្ទុយទៅវិញមានតែព្យាយាមលួងលោមនិងថែរក្សាបងការដែលគេសម្រេចចិត្តបញ្ឈប់បងវាអាចបញ្ជាក់យ៉ាងច្បាស់ថាគេមិនបានមើលឃើញពីតម្លៃឬសមិទ្ធផលការងាររបស់បង ការគេងវាមិនគ្រាន់តែជាហេតុផលចុងក្រោយដើម្បីបញ្ចប់ការងារខណៈដែលហេតុផលធំគឺប្អូនមិនមានសមត្ថភាពគ្រប់គ្រាន់សម្រាប់គេសំណេរនេះបានបញ្ជាក់ទៀតថាទី2ការបង្ហោះវីដេអូគឺបានបង្ហាញពីកម្រិតរបស់អ្នកប្អូនអាចគិតថាការផុសវីដេអូនេះនឹងធ្វើឲ្យក្រុមហ៊ុនខូចឈ្មោះតែការពិតគឺប្អូនកំពុងបង្ហាញមហាជននិងនយោជកថ្មីឲ្យឃើញថាប្អូនជាមនុស្សមិនមានវិជ្ជាជីវៈតើមានក្រុមហ៊ុនណាហ៊ានទទួលបុគ្គលិកដែលមានប្រវត្តិយកក្រុមហ៊ុនចាស់មកបរិហាគេតើមានក្រុមហ៊ុនណាហ៊ានទទួលបុគ្គលិកដែលធ្វើខុសវិន័យហើយនៅតែគិតថាខ្លួនឯងត្រូវទី3សម្រាប់សារដាស់តឿនជំនួសឲ្យការប្រើប្រាស់បណ្ដាញសង្គមដើម្បីស្រាយរោគយុត្តិធម៌ដែលខ្លួនឯងយល់ឃើញបងប្អូនគួរតែទទួលស្គាល់ការពិតគេងកន្លែងធ្វើការគឺខុសវិន័យហ៊ានធ្វើហ៊ានទទួលពង្រឹងសមត្ថភាពធ្វើឲ្យខ្លួនខ្លាយជាក្របពេជ្រពេលប្អូនខ្លាំងប្អូនមានតម្លៃក្រុមហ៊ុននឹងត្រូវការប្អូនមិនមែនប្អូនដើរអង្វរការងារគេទេបើក្រុមហ៊ុនចាស់ប្អូនមិនល្អប្អូនមានសមត្ថភាពប្អូនគួរសប្បាយចិត្តដែលប្អូនចាក់ចេញហើយស្វែងរកកន្លែងដែលមើលឃើញសមត្ថភាពប្អូននិងបន្តពង្រឹងស្វែងរកចំណេះពីការងារបន្ថែមសូមកុំឲ្យអារម្មណ៍ឆេវឆាវមួយពេលមកបំផ្លាញកិត្តិយសនិងអនាគតការងាររបស់ខ្លួនឯងពិភពការងារគេមិនត្រូវការអ្នកពូកែតវ៉ាថាខ្លួនត្រូវទេគេត្រូវការអ្នកពូកែធ្វើការនិងបង្កើនផលជុំវិញរឿងនេះផងដែរលោករៀមចម្រើនដែលជាបុគ្គលិកផ្នែកបម្រើការងារផ្នែកព័ត៌មានបទពិសោធន៍ជាច្រើនឆ្នាំក៏បានshareនិងបញ្ចេញទស្សនៈដែរថារឿងខ្លះ Facebook ទើបអាចជួយបានក្រុមហ៊ុនបញ្ឈប់បុគ្គលិកគ្មានមូលហេតុក្រុមហ៊ុនធ្វើការមិនបើប្រាក់ខែបើលេបចូលពោះក្រុមហ៊ុននៅតែធ្វើអញ្ចឹងតែបើនិយាយគឺមានតែ Facebook នឹងឯងសរសើរបងអូនស្រីទៅដែលហ៊ាននិយាយយ៉ាងណាសម្រាប់ការឆ្លើយតបចំពោះការបញ្ចេញទស្សនៈនេះ Sweetie Berry ក៏បានឆ្លើយតបដែរថាអ្នកណាជួលបងទេសូមជ្រាបហើយអានឲ្យយល់ន័យផងកុំយកតែថ្ងាសអានមានការងារត្រឹមត្រូវដែរអូនគិតបានតែប៉ុណ្្នឹងឬក្នុងនោះលោករៀមចម្រើនក៏បានតបវិញថាខ្ញុំគោរពទស្សនៈបងខ្ញុំអត់បានមើលស្មានតែ page MMO គ្រាន់តែខ្ញុំឆ្លងកាត់រឿងមួយចំនួនស្រដៀងនេះ